កម្មវិធី Update Today សូមស្វាគមន៍អ៊ីរ៉ង់នឹងបញ្ជូនមីស៊ីលបាលីស្ទិករាប់រយគ្រាប់ឲ្យរុស្ស៊ីសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី11ខែសីហាឆ្នាំ2024បានផ្សាយថាតាមប្រភពពីបណ្ដាញស៊ើបការណ៍សម្ងាត់អឺរ៉ុបបានបង្ហើបឲ្យដឹងថានៅពេលនេះកងទ័ពរុស្ស៊ីមួយចំនួនកំពុងទទួលការហ្វឹកហាត់នៅប្រទេសអ៊ីរ៉ង់ដើម្បីប្រើប្រាស់ប្រព័ន្ធមីស៊ីលបាលីស្ទិករយៈចម្ងាយខ្លីហៅថា FAD 360ហើយពួកគេរំពឹងថាសភាវុធទាំងនោះនឹងត្រូវបញ្ជូនក្នុងចំនួនរាប់រយគ្រាប់ឲ្យទៅរុស្ស៊ីក្នុងពេលឆាប់ឆាប់ខាងមុខដើម្បីប្រើប្រាស់ក្នុងសង្គ្រាមឈ្លានពាននៅអ៊ុយក្រែនប្រភពដដែលបាននិយាយថាគេជឿជាក់ថាក្រុមអ្នកតំណាងឲ្យក្រសួងការបរទេសរុស្ស៊ីបានចុះកិច្ចព្រមព្រៀងកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2023នៅក្នុងទីក្រុងតេហេរ៉ង់ជាមួយក្រុមមន្ត្រីអ៊ីរ៉ង់ដើម្បីទិញប្រព័ន្ធ FAD 360និងប្រព័ន្ធមីស៊ីលបាលីស្ទិកមួយទៀតដែលផលិតដោយក្រុមហ៊ុនរដ្ឋរបស់អ៊ីរ៉ង់ Ababi ប្រភពសារការសម្ងាត់អឺរ៉ុបបានបន្តថាជំហានបន្ទាប់ក្រោយពីការវឹកហាត់ប្រើប្រាស់មីស៊ីលពីសំណាក់កងទ័ពរុស្ស៊ីគឺមានតការបញ្ជូនប្រព័ន្ធមីស៊ីលទាំងនោះមកឲ្យរុស្ស៊ីតែប៉ុណ្ណោះទីក្រុងមូស្គូមានមីស៊ីលបាលីស្ទិកផ្ទាល់ខ្លួនជាច្រើនប្រភេទប៉ុន្តែបើតាមអ្នកជំនាញយោធាគឺថាការទិញប្រព័ន្ធមីស៊ីល FAD 360អាចអនុញ្ញាតឲ្យរុស្ស៊ីផ្ដោតលើការប្រើប្រាស់អាវុធរបស់ខ្លួនផ្ទាល់វាប្រហារលើគោលដៅនៅចម្ងាយឆ្ងាយពីតំបន់សមរភូមិជួរមុខត្បិតរុស្ស៊ីអាចប្រើមីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់សម្រាប់គោលដៅនៅជិតៗក៏ដោយអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកបានបន្ថែមថាសហរដ្ឋអាមេរិកព្រមទាំងសម្ព័ន្ធមិត្ត NATO ក៏ដូចជាដៃគូ G7 ត្រៀមលក្ខណៈរួចជាស្រេចដើម្បីធ្វើការឆ្លើយតបយ៉ាងស្វាហាប់និងឆាប់រហ័សប្រសិនបើអ៊ីរ៉ង់ពិតជាគ្រប់គ្រងប្រព័ន្ធមីស៊ីលបាលីស្ទិកឲ្យរុស្ស៊ីមែននោះសូមបញ្ជាក់ថាមកទល់នឹងពេលនេះការគ្រប់គ្រងផ្នែកយោធារបស់អ៊ីរ៉ង់សម្រាប់ទីក្រុងមូស្គូផ្ដោតសំខាន់ត្រឹមតែយន្តហោះដ្រូនសាហេតប៉ុណ្ណោះគណៈដ្រូនទាំងនោះមានកម្លាំងបំផ្ទុះតូចជាងនិងងាយស្រួលបាញ់ទម្លាក់ជាងមីស៊ីលបាលីស្ទិកលក្ខយន្តហោះដឹកអ្នកដំណើរស្លាប់មនុស្ស61នាក់នៅប្រទេសប្រេស៊ីលក្រុមមន្ត្រីក្នុងប្រទេសប្រេស៊ីលបានដឹងថាគ្រោះថ្នាក់ធ្លាក់យន្តហោះដឹកអ្នកដំណើរមួយគ្រឿងនៅក្បែរទីក្រុងសាអូប៉ូឡូកាលពីថ្ងៃសុក្របានបណ្តាលឲ្យអ្នកដំណើរលើយន្តហោះទាំងអស់61នាក់បាត់បង់ជីវិតនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters យោងតាមក្រុមមន្ត្រីប្រេស៊ីលយន្តហោះដឹកអ្នកដំណើរខាងលើបានហោះចេញពីអាកាសយានដ្ឋានទីក្រុងកាស្កាវែលនៃរដ្ឋផារ៉ាណាឆ្ពោះទៅកាន់អាកាសយានដ្ឋានអន្តរជាតិទីក្រុងសាអូប៉ូឡូហើយបានធ្លាក់នៅម៉ោងប្រហែល 1:30 នាទីរសៀលមកក្នុងតំបន់ក្នុងទីក្រុងវិនហីដូស្ថិតនៅចម្ងាយ80គីឡូម៉ែត្រពីភាគពាយ័ព្យនៃទីក្រុងសាអូប៉ូឡូវីដេអូដែលត្រូវបានចែករំលែកនៅលើបណ្ដាញទំនាក់ទំនងសង្គមក៏បានបង្ហាញដែលថាយន្តហោះថុន ATR-72 បានបាត់បង់ម្ចាស់ការភ្លាមៗនិងបានដាំក្បាលចុះក្រោមធ្លាក់ទៅបុកដាំឈើហើយក៏ផ្ទុះឆេះតែម្ដងក្នុងនោះគេមិនមានសេចក្តីរាយការណ៍ណាមួយអំពីអ្នកស្លាប់ឬរងរបួសផ្សេងទៀតនៅផ្ទាល់ដីនោះឡើយគូបញ្ជាក់ថាយន្តហោះ ATR-72 ខាងលើមានអ្នកដំណើរ57នាក់និងអាកាសយានិក4នាក់ហើយនៅពេលនេះអញ្ញាធិការកំពុងស៊ើបអង្កេតពីមូលហេតុដែលធ្វើឲ្យយន្តហោះនេះធ្លាក់យន្តហោះ ATR គឺជាយន្តហោះដែលរួមគ្នាផលិតដោយក្រុមហ៊ុនបារាំងនិងអ៊ីតាលីវិធីសាស្ត្រអាកាសចរអន្តរជាតិបានផ្ដល់អនុសាសន៍ថាអ្នកស៊ើបអង្កេតមកពីប្រទេសដែលផលិតយន្តហោះនេះគឺតែងតែតាមដានការស៊ើបអង្កេតលើទឹកដីបរទេសនៅពេលណាដែលមានការធ្លាក់យន្តហោះដែលផលិតដោយក្រុមហ៊ុនរបស់ប្រទេសខ្លួនប្រធានតុលាការនិងប្រធានធនាគារបង់ក្លាដេសប្រកាសលាលែងពីតំណែងចំពេលមានការតវ៉ាដ៏ធំមន្ត្រីបង់ក្លាដេសបាននិយាយថាប្រធានតុលាការកំពូលនិងអភិបាលធនាគារកណ្ដាលរបស់ប្រទេសបង់ក្លាដេសបានលាលែងពីតំណែងហើយដោយសារការតវ៉ារបស់និស្សិត
ដែលបង្ខំឲ្យនាយករដ្ឋមន្ត្រីលោកស្រីឈៀកហាស៊ីណាភៀសខ្លួនទៅកាន់ប្រទេសឥណ្ឌាការលាលែងរបស់លោកស្រីបានដាក់សម្ពាធលើមន្ត្រីផ្សេងៗទៀតខណៈពួកគាត់ត្រូវបានតែងតាំងអំឡុងពេលលោកស្រីកាន់តំណែងជាស្ដែងប្រធានតុលាការកំពូលលោកអូបៃឌូលហាសានបានលាលែងពីតំណែងហើយនេះបើតាមទីប្រឹក្សាក្រសួងច្បាប់របស់លោកអាស៊ីហ្វណាហ្ស៊ូលបាននិយាយនៅក្នុងការបង្ហោះវីដេអូតាម Facebook បន្ទាប់ពីក្រុមនិស្សិតបានព្រមានថាប្រធានតុលាការនឹងប្រឈមមុខនឹងផលវិបាកធ្ងន់ធ្ងរប្រសិនបើគាត់មិនព្រមលាឈប់ជុំវិញរឿងនេះ Reuters មិនអាចតាក់ទងលោក Hassan បានភ្លាមភ្លាមដើម្បីសុំការអធិប្បាយនៅឡើយទេលោក Nazul ដែលជាទីប្រឹក្សានៅក្នុងរដ្ឋាភិបាលចាំផ្ទះថ្មីបានជំរុញឲ្យក្រុមអ្នកតវ៉ារក្សាសន្តិភាពក្នុងប្រទេសលោកបានសំណូមពរនៅក្នុងការបង្ហោះលើបណ្ដាញសង្គមថាសូមអ្នកទាំងអស់គ្នាកុំធ្វើឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈអីទន្ទឹមគ្នានេះលោក Abdul Ruf Thalukder ទេសាភិបាលធនាគារបង់ក្លាដេសក៏បានលាលែងពីតំណែងផងដែររឿងនេះត្រូវបានទីប្រឹក្សាក្រសួងហិរញ្ញវត្ថុលោកសាឡេលូឌីនអាម៉េតរាយការណ៍ជូនអ្នកសារព័ត៌មានប៉ុន្មានថ្ងៃមុននេះទេសាភិបាលរងធនាគារចំនួន4រូបត្រូវបានបង្ខំឲ្យលាលែងពីតំណែងបន្ទាប់ពីមន្ត្រីធនាគារប្រហែល300ទៅ400នាក់បានតវ៉ាប្រឆាំងនឹងទង្វើមួយចំនួនដែលពួកគេចាត់ទុកថាជាអំពើពុករលួយពីសំណាក់មន្ត្រីកម្ពុជានាយករងនៃសាកលវិទ្យាល័យទីក្រុងដាកាបាននិយាយថាលោកម៉ាស៊ូតខាម៉ាល់ក៏បានលាលែងពីតំណែងដូចគ្នាគឺបញ្ជាក់ថាសាកលវិទ្យាល័យនានាក្នុងប្រទេសគឺជាចំណុចកណ្ដាលនៃការចាប់ដំការតវ៉ាដ៏សាហាវដែលបានរីកធំឡើងនៅក្នុងខែកក្កដាប្រឆាំងនឹងកូតាការងាររបស់រដ្ឋាភិបាលមិនពេលឈានដល់យុទ្ធនាការបណ្ដេញលោកស្រីហាស៊ីណាចេញពីតំណែងលោកស្រីហាស៊ីណាបានជ្រកកោនក្នុងទីក្រុង New Delhi ចាប់តាំងពីថ្ងៃច័ន្ទសប្តាហ៍មុនមកបន្ទាប់ពីការបះបោរដ៏ធំដែលបានសម្លាប់មនុស្សប្រហែល300នាក់ដែលភាគច្រើនជានិស្សិតហេតុការណ៍ដ៏ធំនេះបានបញ្ចប់អាណត្តិគ្រប់គ្រងរយៈពេល15ឆ្នាំរបស់លោកស្រីនៅប្រទេសបង់ក្លាដេសដែលមានប្រជាជនចំនួន170លាននាក់សូមអរគុណចំពោះការតាមដានកម្មវិធី Update Today